សូមតាំងចិត្តដើម្បីបានស្ដាប់ធម៌ទេសនាក្នុងឱកាសលេគ្រានេះទាំងអស់គ្នាបើកុំមកញ៉ៃញ៉ៃពេកណាហ្នឹងតាំងចិត្តសូត្រធម៌ទាំងអស់គ្នាញោមបើនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោសម្ពុទ្ធាសនមោតੰសភគ្គវតោអរហតោសម្មារិកិរិយាអ្នកមាសកាត្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញីយធម៌ទាំងពួងចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមនមស្ការថ្វាយបង្គំប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូព្រះចៅអធិការវត្តដោយសេចក្តីគោរពកោតក្រែងដល់ពងពោះសូមនមស្ការរាប់អានអ្នកដែលមានអាយុទាំង5ព្រះអង្គដែលបាននិមន្តគង់នៅក្នុងទីនេះសូមចម្រើនពរញោមស្រីជាញោមរបស់សពព្រះសពរបស់គុណចាស់ខឹមអូននិងញោមប្រុសដែលបានប្រពៃពិធីបុណ្យជាមួយនឹងពុកគ្រូចារតិកាវត្តពេលនេះជាបុណ្យ7ថ្ងៃរបស់ព្រះសពព្រះគុណម្ចាស់ខឹមអូនទឹកអពេតទឹកនោមផ្អែមដែលបានព្រះសគត់ទៅនៅថ្ងៃមុននេះសូមចម្រើនពរញាតិញោមលោកតាលោកយាយពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់គ្រប់គ្នាដែលបានអញ្ជើញមកដើម្បីត្រង់ត្រាប់ស្ដាប់ពធម៌ទេសនាវេលាអាត្មានេះថ្ងៃនេះជាថ្ងៃទី5មករា2020ត្រូវនឹងថ្ងៃច័ន្ទប្រហែលកើតទេណា12កើតខ្នាតខែបោះអញ្ចឹងត្រូវទេណាប៉ុសខែបោះខែបោះបន្ទាប់ពីខែបោះទៅខែអីហ្នឹងកណាបោះឲ្យមេណាបោះឲ្យមេខ្ញុំហ៎បោះអញ្ចឹងបន្ទាប់ពីកើតទៅរណូចណា10អញ្ចឹងបនបោះអាត្មានៅកោះពេជ្រហ្នឹងវាត្រូវ10រោចរណូចខែបោះត្រូវហើយអញ្ចឹង10រយខែណឹងខែណឹងបាទកូនណាហើយសូមចម្រើនពរនៅក្នុងថ្ងៃនេះថ្ងៃ12កើតខ្នាតខែបោះឆ្នាំក
កលឯកសារពុទ្ធសករាជ2563និងថ្ងៃនេះគឺគម្រប់7ថ្ងៃនៃប្រសពគុណម្ចាស់ដែលបានប្រារព្ធពិធីបុណ្យនេះផងដែរនៅក្នុងបរិវេណវត្តអង្គមន្ត្រីសទ្ធារាមហៅវត្តថ្មីដែលស្ថិតនៅភូមិដំណាក់ឈើក្រំឃុំស្នាយអញ្ចិតស្រុកជុំគិរីខេត្តកំពតសំដែងធម៌ទេសនាក្នុងវេលាម៉ោង3កន្លះនេះ74រសៀលនេះអនុមោទនាទៅដល់ញាតិញោមទាំងអស់គ្នាជាពុទ្ធបរិស័ទយើងដែលមានទឹកចិត្តមកជួយបុណ្យលោកល្អណាគេមានភ្លេងពិណពាទ្យយកមកដាក់ក្នុងរោងអស់សុខចិត្តភ្ញៀវអង្គុយខាងក្រៅឲ្យលហងមើលទៅបែបគេគិតថាលហើយហើយនងគេអត់មកក្នុងហើយទៅតាំងជាលតាំងជាលហ្នឹងនំបញ្ចុកហ្អីហើយហូបអស់ហើយតាំង4ជាលហ្នឹងពេញពេញឯក៏តិចតិចទេហើយយកមកអូអត់តាន់មកយប់បានគេមកហើយភ្ញៀវហូបនៅណាហូបនៅក្នុងហ្មងចំ4ខេង4ជាលប៉ុណ្ណឹងហ្មង5 5នោះចំព្រះហូបអីហូបទឹកប្រហើយទឹកករីករីហងប្រហើយហងហើយសដែកហើយលបោយសដែកបន្តហងប្រសក់ហងអីទៀតបលិតហងតយងចេកហងអូព្រះហើយហើយស្រុកនេះហូបអក្រក់អក្រៃមែនម៉ាំអែតហ៎អញ្ចឹងបានន័យថាស្មាននេះគេមិនទាន់មកអាត្មាឃើញមនុស្សតិចអញ្ចឹងចេះតែគិតថាប្រហែលជាសល់ហើយមិនចាំតែសល់តាស្ទើរទៀតអើយអញ្ចឹងហ៎ហើយអាត្មាបានមិញហ្នឹងអង្ការលោកសុគតទៅថ្ងៃបូជាប្រសពលោកអាត្មាបានមកចូលបុណ្យ100ដុល្លារណាហើយថ្ងៃនេះ7ថ្ងៃនេះក៏បានចូលបនលោកបានត្រឹមតែ100,000ទេប៉ុន្តែពុទ្ធបរិស័ទផ្ញើមក300,000និងមកចូលបនលោកមិញបាន400,000ទៀតទៅចូលច្រើនមុខហត្តជូពួកគាត់នៅនឹកកូនណាមានថ្ងៃហ្នឹងដោយសារលោកកូនហើយនៅក្នុងជីវិតកើតមកដល់អភ័ព្វណាលោកយាយម្នាក់ហ្នឹងមិនទេជាមួយអាត្មាហ្នឹងងើបចុះងើបឡើងគេថាហុយខ្លាចឆេះគុណម្ចាស់ឆេះគុណម្ចាស់បានហើយឈប់មាត់តោះហើយចង់នាំញាតិញោមនៅទីហ្នឹងសូត្រធម៌សូត្របាត់សារភាញ់មិនហ្នឹងគេបងលោះដល់មិនគេបងធនីគេយ៉ាងតែមកជាប់ចឹងដល់ថ្ងៃបង
តាសោធរលើកដៃសុភ័សសោធរទាំងអស់គ្នាជុំគ្នាមកបត់ចង់នាំញាតិញោមនៅកន្លែងហ្នឹងឲ្យចេះសោធរថ្វាយបង្គំព្រះក៏ប៉ុន្តែមុននឹងសោធរអាត្មាចេះតែឆ្ងល់រឿងឲ្យតែអ្នកខេតកពតយើងហ្នឹងណាហើយនឹងតាកាវតាពីរខេតហ្នឹងទេមានអាអាមយោលមយោលនសោមនេះហើយនឹងចេកចងអាណែងអាណោងពេញតែរោងអញ្ចឹងណាគេចងធ្វើអីដែរទម្លាប់អូហើយទៅដល់ពេលយើងក្រោយមកឃើញគេចងអើឃើញឃើញធ្លាប់ឃើញគេចងពីមុនមកដល់យើងឥឡូវហ្នឹងយើងធ្វើតាមគេពីមុនមកប៉ុន្តែបើមានគេសួរថាគេធ្វើអញ្ចឹងធ្វើអីអត់ដឹងទេអត់ដឹងមែនអីតាមទំនៀមទម្លាប់ហ៎អញ្ចឹងហើយបើសិនជាហើយអាហ្នឹងចងហើយបន់ហើយគេយកទៅណាឲ្យចាស់ចាស់ហូបអញ្ចឹងមុននឹងឲ្យចាស់ចាស់ហូបចងអញ្ចឹងសិនញោមហើយហើយចាំមិនទុកមកដុំទៅចាំបាច់ចងបកងទៅឲ្យគាត់ភាសាចាំបាច់ចងនិយាយញ៉ាយងអញ្ចឹងណោអូឲ្យតាតាចាំរោងហូបបកុំមកឲ្យគាត់ហូបតាមស្រួលសុខចិត្តឲ្យគាត់ឈោងទៅកាត់យកមកហូបអីមិនតាមពិតទៅយើងទំលាប់ធ្វើតគ្នាមកដោយមិនបានដឹងពីហេតុថាតើគេចងអញ្ចឹងដើម្បីអ្វីណាញាតិញោមប៉ុន្តែបើអាមកស្និតជាមួយនឹងអដែងណែស្អីមកស្និតគ្រប់ទឹះនេះហាទឹះតាមទឹះតែចិនទឹះមកស្រុកហ្នឹងគេហៅទឹះអញ្ចឹងណាស្រុកអាត្មាទឹះខ្ញុំនេះហៅទឹះហេណាជុំគិរីកពោតនេះទឹះគំស្ដាប់បានមិនទឹះទឹះឲ្យវាច្បាស់យេតើតើអញ្ចឹងគឺអាហ្នឹងគឺដាក់តាមទឹះណាទេវតាអីចឹងទៅដាក់រៀបតាមទឹះមួយមួយអាហ្នឹងមិនអីទេมันជាឆ្ងល់អីទេប៉ុន្តែដែលរៀបលើលើនេះនឹកឃើញមានសម័យព្រះមានលោកសក្រេតហ្នឹងលោកឆាន់ហើយលោកបាទលោកហ្នឹងឯងក៏បានលើកមកផ្ទៀងមើលក្នុងបាតហ្នឹងអស់បាយនៅលើកបាតមកមើលផ្ទៀងមើលអលាក់មកអញ្ចឹងអលាក់អញ្ចឹងអស់បាតអស់បាតហ្នឹងវាអស់បាយនៅស្រាប់តែលោកក្រុមឃើញលោកគ្រូសក្តិហ្នឹងលើកបាតអលាក់អញ្ចឹងអាខ្លួនឯងឯក្រុមហ្នឹងឆាន់ហើយទោះបីជាគ្មានបាយមកគ្រាប់ក៏នៅតែលើកបាតអលាក់អញ្ចឹងឲ្យញោមលើកអលាក់អញ្ចឹងតាមលោកសក្តិហ្នឹងមិនសក្តិនេះណាសក្តិយីនំសក្តិនេះល្អណាស់ខ្មៅឡងឡូងហើយមានបលឹងល្អណាស់សបោឆានដល់ខ្ញុំហើយចាប់ពាក់ថ្លៃសំងឯផងដល់អញ្ចឹងបានអ្នកក្រោយចេះតែធ្វើតាមគ្រូរបស់ខ្លួនដែលគេសួរថាព្រះអង្គលើកបាតផ្កាប់អញ្ចឹងធ្វើអីថាអត់ដឹងដែរធ្វើតាមតែគ្រូធ្លាប់ផ្កាប់អញ្ចឹងមកអាត្មាសួរថាគេចងសោមផ្អោកនឹងហងអរិញយងគេចងធ្វើនេះតិចណាបើនៅឯណោនៅឯកន្លែងមួយទៀតនៅត្រាំកក់នៅត្រាំកក់ច្រើនជាងនឹងទៀតពេញរោងទាំងអស់អាត្មាគិតអនឹកថាទេសចោលគេឲ្យមកស្និតហើយអត់
គេຕົកនៅក្នុងតុលើញោមនិយាយមិញថាគេຕົកឲ្យអាចារ្យហូបហូបទៅតាឯងនោះតានោះទៀបផងទៅកាត់ដល់អត់ទេនោះតោះដាក់កៅអីតាអើយខ្ពស់ហ่าណាត់ដល់តាតាណាមកធ្វើអាចារ្យរោងនេះដឹងថាវីវងំបានហូបឡើងទៅកាត់ឲ្យលើនោះអញ្ចឹងណាអូអាចារ្យនេះខ្ពស់ហេកាត់តែអញ្ចឹងហ្នឹងអាបច្ចុប្បន្នម៉ានហើយជាដូនបច្ចុប្បន្នម៉ានហើយ89ហើយហើយលើឯនោះលើដែរអាលើដែរឯនោះអត់លើសោះប៉ុន្តែសុភ័ក្រស្ដាប់យកចិត្តទុកដាក់ជាងអ្នកលើទៀតធ្វើដូចលើណាស់អញ្ចឹងណាសុភ័ក្រឲ្យញឹមមកស្មានដល់លើមួយថ្ងៃឲ្យស្មានគាត់ប្រហោះធរគាត់សុភ័ក្រគោរពធរទៅស្ដាប់មិនបានហ្នឹងហើយអញ្ចឹងគឺជាការធ្វើតតគ្នាមកយើងចេះតែទម្លាប់ធ្វើតាមទម្លាប់នឹងរំលឹកតាមទម្លាប់ពីបុរាណមកអញ្ចឹងក៏ធ្វើចោះមិនជាហាម5អីទេព្រោះគាត់ណថាអាត្មាវាអត់យល់តែប៉ុណ្ណឹងអាត្មាវាអត់បានយល់ថាគេធ្វើអីគេចងរបៀបដូចថាគ្រឿងបរិភោគនេះជាចំណីជាអាហាររបស់មនុស្សជាចំណីជាអាហាររបស់មនុស្សនឹងហើយគេមិនមែនយកបាយយកអីមកចងគេចងបានតែនំហើយផ្លែឈើអញ្ចឹងអានឹងគឺគ្រាន់តែបានថាជាការយល់របស់អាត្មាគិតឃើញថាជាការលំអអីចឹងទៅណាញោមវាអត់បានទៅជាស្អីដែរប៉ុន្តែបើយើងទម្លាប់តែធ្វើអញ្ចឹងហើយស្អីក៏ដោយកុំប្រកែទៅច្រើនពេកមែនទេញោមគេធ្វើអីធ្វើទៅឲ្យតែបានសុខញាតិញោមថាកុំដាក់ស្រតាងគាត់ថាអីអត់ដាក់អាម៉េចដាក់ទៅហ៊ានតែអត់ដាក់មើលបើមិនអត់បានសុខវាយគ្នាផ្អើអញ្ចឹងបើដាក់ទៅបានសុកដាក់ទៅមានតែស្អីអាត្មាមានតែឲ្យរុះចៃនេះណាគ្រាន់ថាគេអត់គេអាត្មាទេអានោះគេប្រកែនតែអានេះដាក់ទៅដឹងតែទឹកនោមផ្អែហ្មងអាហ្នឹងញោមបើប្រកែនអាហ្នឹងលោកកុំប្រកែនច្រើនពេកប្រកែនតែមួយកំប៉ុងអីមួយអង្គទៅបានហើយញោមដឹងឯលោកយកមួយអង្គ3 4កំប៉ុងហ្នឹងលោកយកទៅឆាន់តែអាហ្នឹងញោមហើយលទ្ធផលគឺទឹកនោមផ្អែមកលៀនយើងនេះវាចម្រោះអាជាតិផ្អែមនឹងងំអស់ងំស្អាតមួយកំប៉ុងនឹងញោមស្មើនឹងអាទឹកសុទ្ធនេះ4ដបបានលាងអាមួយកំប៉ុងនឹងជ្រះក្នុងខ្លួនយើងអញ្ចឹងកុំសូវប្រកែនច្រើនពេកអាហ្នឹងញោមប្រកែនមួយអង្គមួយកំប៉ុងអីទៅបានហើយពីព្រោះគុណចាស់ខិនអន់ហ្នឹងលោកឆានអាហ្នឹងក៏ច្រើនដែរហើយលោកអាពាតមុននឹងឆានអាហ្នឹងអាពាតមុននឹងទៀតក៏ដឹងដែរញោមស្រីអ្នកចាំបីបាច់ថែរសារលោកហ្នឹងក៏បានដឹងច្បាស់អញ្ចឹងអារឿងទឹកនោមផ្អែមហ្នឹងវាចេញពីអាគ្រឿងកំប៉ុងហ្នឹងហើយអាហ្នឹងពេលដែលញោមព្រលឹមឡើងនៅអីកោះដាច់ស្រុកកំណាត់អាពុកបអាត្មាកោះដាច់ញោមប្រាប់លើគេគាត់ម្នាក់ហ្នឹងគាត់ញោមប្រុសម្នាក់ហ្នឹងគាត់អត់ប្រសាបាយទេព្រលឹមឡើងរហូតដល់ថ្ងៃម៉ោង2អាសៀលញោមបានអត់តន់ហូបបានចាប់ផ្ដើមហូបបាយគាត់អត់តន់ហូបបាយទៀតគាត់ដាក់កាហ្វេអាពេលព្រឹកហ្នឹងដាក់កាហ្វេថ្ងៃហ្នឹងដាក់កាហ្វេដល់ទៅពេលអាម៉ោង2ហ្នឹងដាក់អាហ្នឹងដាក់អាហ្នឹងឲ្យពោះអត់មានបាយសោះដាក់អាហ្នឹងជាមួយនឹងកាហ្វេពុលស្លាប់បាត់មែនពុលទេគឺគាត់អត់មានបាយក្នុងពោះហើយអាទឹកហ្នឹងសុទ្ធតែទឹកបើកម្លាំងហើយគាត់អត់មានបាយមកក្របសោះបើអាទឹកនឹងតាមងមិនកើតហើយកាហ្វេជាមួយអាទឹកនឹងស្លាប់បាត់ទៅអាត្មាទៅទេសទៀតទ
េះទៅជួបទៅកន្លែងស្លាប់នឹងរឿងអាផ្អែមផ្អែមហ្នឹងអញ្ចឹងមុននឹងទទួលទានត្រូវគិតពីសុខភាពឲ្យមែនតើកុំហូបមួយថ្ងៃ3 4កំប៉ុងពេកបើថាត្រូវប្រសាអីមួយថ្ងៃអីត្រឹមតែមួយកំប៉ុងអីទៅហើយកុំហូបរាល់ថ្ងៃជាប់ឲ្យម្លង4 5ថ្ងៃចាំមួយកំប៉ុងទៀតនេះមិនមែនលើកមកនិយាយហ្នឹងឲ្យអ្នកលក់ឲ្យអ្នកម្ចាស់បាកាសនឹងខារបៅហ្នឹងលោកអត់ដាច់ទេមិនភ័យទេអ្នកហូបប៉ះគ្រាន់ថាគ្រាន់តែជម្រាបការពិតថាវាមានជាតិស្ករនៅនឹងច្រើនមែនតើណាភាសាឲ្យគិតពីសុខភាពផងពីព្រោះពាណិជ្ជកម្មក្នុងទូរទស្សន៍និងវិទ្យុគេផ្សាយតែរឿងផឹកស៊ីផឹកស៊ីផឹកស៊ីវាអត់មានផ្សាយរឿងទប់ស្កាត់សុខភាពនេះហឹមអ្នកជុំគរីស្អីគេស្អីដំណាក់ឈើក្រមហ៎អ្នកស្នាយអញ្ចិតខេត្តកពតគឺគួរគិតពីសុខភាពផងដោយទឹកសវឹងអីនេះផ្សាយតែរឿងហូបផោផោបាទឹកសវឹងហ្នឹងអដល់ពេលឈឺឡើងទៅប៉ែតនោះខ្ញុំនៅប៉ែតនោះប៉ែតអូយមានកូនឲ្យរៀនខាងប៉ែតទៅខ្ញុំអ្នកជំងឺឲ្យណែនណែនសត្វតអ្នកត្រូវឈឺឃើញទេហ្នឹងអញ្ចឹងគួរគិតពីសុខភាពផងណាប៉ុណ្ណានឹងគិតពីសុខភាពផងភាសាហ្នឹងយើងធ្លាប់តែមួយថ្ងៃ5កំប៉ុងតែឯងអីយើងហូបតែមួយកំប៉ុងអីទៅបានហើយគ្រឿងភេសជ្ជៈអស់ហ្នឹងឲ្យញោមវាមានជាតិផ្អែមច្រើនប្រាប់តែញាតញោមអញ្ចឹងប៉ុន្តែអាត្មាកោះឆាន់នេះហើយវាឬមានជាតិជូរអែមជូរអែមឲ្យតែបានថ្ងៃហ្នឹងអេលោកបងទេសនាមិនទេថ្ងៃហ្នឹងថាបានអានឹងឆាន់ហើយលីប្រហាមយាយយាយទៀតអញ្ចឹងហើយប៉ុន្តែករណីកំឆាន់ច្រើនប្រយ័ត្នអត់មានលទ្ធផលដូចលោកម្ចាស់ប្អូនខឹមអូនហ្នឹងឃើញទេទាំងនោមផ្អែមហើយចាក់អង់សាលីននៅពោះហ្នឹងញោមអើយឆ្នាំសរាំងប៉ុណ្្នឹងហើយយកមកចាក់នៅក្បាលពោះនឹងចាក់ឆុយទៅមួយថ្ងៃ3ដង2ដងម្ដងក៏មានដែរខ្លះសេអាធុងតកកប៉ុណ្ណេះមួយដាក់ដាល់តាមរហូតកំសត់ណាជីវិតហ្នឹងបានថាគូគិតគូពីសុខភាពធ្វើអីធ្វើអីហូបអីហូបអីគូគិតពីសុខភាពរបស់យើងឲ្យបានច្រើនបាទយើងបានប្រយ័ត្នប្រយែងគិតគូរពីសុខភាពរបស់យើងយើងរស់បានយូរណាស់ញោមណាណ៎ជីដូនណ៎8 9ហើយក្នុងហ្នឹងណ៎8 5ម៉ែម៉ែម៉ានហើយព្រះអង្គសួរបច្ចុប្បន្នម៉ានហើយម៉ែឯងទាំងប្រមាណអត់ខ្វល់ហ្នឹងឯងគាត់វិញហើយហើយខ្ទង់8 5អីប៉ុណ្្នឹងឯងហ្នឹងឯងឆ្នាំអត់ខ្វល់អញ្ចឹងគឺក្នុងរឿងនេះក៏ពិចារណាគិតគូរពីសុខភាពរបស់យើងឲ្យបានល្អណាបងណាហើយមួយទៀតតកតងពីរឿងពុទ្ធបរិស័ទយើងនៅក្នុងតំបន់នេះក៏ចូលចិត្តស្ដាប់ធម៌ល្អកន្លែងនឹងមួយឲ្យតែមានលោកទេសអីសប៉ែស្ដាប់ធម៌មិនចាំស្ដាប់ចេះស្ដាប់ឲ្យចាំស្ដាប់ឲ្យយល់ក៏ដោយឲ្យតលោកអ្នកមោតាសៈភគវៈតោហោអរហតោសម្មាសម្ពុទ្ធសាតលោកសូត្រឲ្យតលោកសូត្រធោឲ្យតលោកសំដែងធោនេះអង្គុយបត់ជើងសពះប៉ុណ្ណឹងណាញោមគ្រាន់តែការស្ដាប់ប៉ុណ្ណឹងណាមិនធ្លាក់ទៅកាន់នរោអស់សែនឆ្នាំមិនធ្លាក់ចុះទៅកាន់នរោអស់មួយសែនឆ្នាំមួយសែនម៉ានម៉ឺនមួយសែនម៉ានម៉ឺនអហើយមួយសែនប្រហែលម៉ឺនហីមួយសែនអត់ដឹងប្រហែលម៉ឺនហើយមួយសែន100,000ក៏មិនឆ្លើយមក
អូយព្រះហើយមួយសែនមួយលានណាទៀតហើយយាយនោះ10សែនបានមួយលានអញ្ចឹងមួយសែន10ម៉ឺនដូចស្រូវអញ្ចឹងកលាស់ថាំងម៉ានតៅកលាស់ថាំងកលាស់តៅយាយស្គាល់ថាំងឯងឥឡូវមកថាំងមកថាំងប្រមាណតៅមកថាំង2តៅចុះកលាស់ថាំងហើយមិញមិនក៏ឆ្លើយតែកលាស់តៅនេះបងអើយឥឡូវគេលេងវត្តតៅដល់ចឹងភ្លេចតៅអស់គេវត្តស្បោងថងអស់ទៅឥឡូវណោះអឺអញ្ចឹងបានកលាស់ថាំងកលាស់តៅហ្នឹងណាអ៊ីអ៊ីព្រះហើយអាត្មារកតែព្រះទេញោមបើដល់ម្លឹងពេកឥឡូវសម្រេចមកវិញថាស្ដាប់ធម៌ទោះស្ដាប់បានស្ដាប់មិនបានឲ្យតែស្ដាប់ដោយគោរពលើកដៃសំពះបត់ជើងស្ដាប់ដោយគោរពក្នុងធម៌មិនធ្លាក់ទៅនរកអស់មួយសែនឆ្នាំនឹងហើយរមែងរាប់បញ្ចូលនៅក្នុងអ្នកស្ដាប់នៅអាវាតព្រះដ៏មានបុណ្យទាំងអស់សូមបីតែសត្វអង្កែបដែលស្ដាប់ធម៌ព្រះអាមន្តកៈគឺថាសត្វកង្កែបនឹងស្ដាប់ធម៌ព្រះអង្កែបស្ដាប់គ្មានបាននេះប៉ុន្តែខំប្រឹងស្ដាប់អស់ជីវិតទៅទៅកើតជាទេវបុត្រហើយសត្វណែបជាវ500ឬភិក្ខុសង្ឃស្វាតជេធរហើយធម្មតាអាសត្វអស់នឹងវាស្រាច់ចិច្ចចាច់ចិច្ចចាច់ចិច្ចចាច់ហើយដល់ទៅពេលឮលោកសូត្រធរស្រាប់តែស្ងាត់ឈឹងទាំង500នេះស្ងាត់ជ្រាបខ្លាយរំខានសំឡេងធររបស់ព្រះសង្ឃសូត្រចាបទាំង500ប្រៀបទាំងអនែសត្វស្អីមិញហ្នឹងបជាវទាំង500ហ្នឹងអស់ជីវិតទៅទៅកើតជាទេវតាទាំងអស់ចឹងយើងស្ដាប់ធម៌កញ្ញត្តិចាញ់សត្វហើយគិញគក់អានេះកង្កែបណាកង្កែបហ្នឹងមកបានទៅទេវបុត្រចឹងយើងស្ដាប់ដោយគោរពស្ងប់ស្ងាត់សំឡេងកឹកកងរំពងឲ្យស្ដាប់ដោយគោរពអញ្ចឹងណានឹងរមែងបានស្គាល់ស្ថានសួគ៌អស់មួយអស់100,000ឆ្នាំនឹងមិនទៅកាន់នរោអស់100,000ឆ្នាំចឹងឯងនឹងអរគុណហើយដែលបានស្ដាប់ធម៌ស្ងាត់អញ្ចឹងឥឡូវយើងសូត្រធម៌ទាំងអស់គ្នាមួយទៅណាបងណាសូមថ្វាយបង្គំព្រះសម្ពុទ្ធប្រសើរបំផុតក្នុងលោកាជាគ្រូនៃមនុស្សនិងទេវតាត្រង់ត្រាទេសនាប្រដៅសត្វចំអល់ឲ្យដាផ្លូវកាន់ដាមេគាត្រកាលអាចកំចាត់ទុកភ័យចង់រៃហើយខ្ចាយបាត់
ចេចាំបានកាន់តាមលំអានបានក្តីសុខបាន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 អត់មានសុខអីបានហើយគឺយើងសូត្រធម៌នេះបង្ហាញពីក្តីគោរពព្រះពុទ្ធសាសនាក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាបានសុខសប្បាយរហូតដល់សព្វថ្ងៃញាតិញោមអីញាតិញោមណាខ្លះកើតតនសម័យសង្គ្រាមលើកដៃមើលអ្នកណាខ្លះតនសម័យសង្គ្រាមទាំងអស់គ្នាប៉ុន្តែសង្គ្រាមហើយនឹងសន្តិភាពយកមួយណាចឹងសូមអរគុណសន្តិភាពហ្នឹងហើយដែលបានឲ្យយើងបានរស់ជុំញាតជុំមិត្តបានដល់សពថ្ងៃសន្តិភាពហ្នឹងមកដោយអីគេមកដោយសក្កិរិយវត្តដំណាក់ឈើក្រមហ្នឹងមកដោយសក្កិរិយវត្តថ្មីយើងឃើញណាមកលោកគ្រូមកដោយសន្តិភាពចឹងខ្ញុំហ្នឹងហើយសន្តិភាពហ្នឹងរៀងធាត់ខ្ញុំសន្តិភាពហ្នឹងរៀងខ្មៅណាប៉ុណ្ណោះហ្នឹងហើយញាតញោមទាំងអស់គ្នាហ្នឹងគឺថាយើងបាននៅសុខសប្បាយកក់ក្ដៅប៉ុណ្ណេះយើងបានឱកាសបំពេញបុណ្យកុសលហើយបានឱកាសធ្វើសេចក្តីល្អនៅក្នុងថ្ងៃនេះអាត្មាភាពមានធម៌មកសំដែងជូនញាតញោមដើម្បីបានជាទីសន្តាប់ក្នុងកិច្ចកាន់យកនៅប្រយោជន៍ទាំងឡាយលោកបានពោលថាសູ້ស្លាប់បាសູ້ស្លាប់បាកុំឲ្យស្លាប់មេជួយជួយឆ្លើយគ្នាសູ້ស្លាប់បាកុំឲ្យស្លាប់មេសູ້លិចទូកណចេះទាំងអស់គ្នាបើឥឡូវហេតុអីបានគេថាសູ້ស្លាប់បាកុំឲ្យស្លាប់មេសູ້ស្លាប់បាកុំឲ្យស្លាប់មេហ្នឹងមានន័យថាម៉េចមេចេះគ្រប់គ្រងកូនចៅបាបាមិនសូវចេះបាអត់ចេះគិតទេអញ្ចឹងណាបាចេះរោពីក្រៅចុះមិនក៏ឲ្យបាងាប់ចុះត្រូវតែទៅមួយអញ្ចឹងហើយអូយព្រះហើយអ្នកកពតណាវាត្រូវតែទៅមួយអញ្ចឹងហើយអីអ្នកជុំគេអើយសູ້ស្លាប់បាកុំឲ្យស្លាប់មេគេបានន័យថាអញ្ចេះកុំរៀនយល់ខុសអញ្ចឹងម៉ោមឈប់យល់ខុសឲ្យបាស្លាប់ទុកមេអញ្ចឹងអើយបើនៅភូមិអាត្មាផងថ្ងៃមុនសួរគាត់គាត់ថាបាចេះមើលកូនអ្ហ៎មេចេះមើលកូនហើយបាស្លាប់ទៅបាស្លាប់ទៅទុកមេឲ្យនៅមើលកូនមេអាយរោប្តីទៀតនិយាយទៅទៀតអូយគាត់ឆ្លើយមកហួហេតឆ្លើយឡើងសាហាវសູ້ស្លាប់បាកុំឲ្យស្លាប់មេបានេះមិនមែនឪទេមែនគោបាជ្រូកបាមែនទេបានៅក្នុងទីនេះគឺបាបបាហ្នឹងគឺបាបយល់នៅបាហ្នឹងបាបសູ້ស្លាប់បាបកុំឲ្យស្លាប់មេគឺមេតាអាម៉េចបានមេទៅម៉ែទៅវិញចេះតំមានណាបងណោះអាងដល់ស្រុកជុំគិរីឯងមានសន្តិភាពច្រើន
មេទៅម៉ែបាត់ទៅបាទៅឪនោះបាត់ទៅទៅយល់តែគ្នាយើងអញ្ចឹងបុរាណគ្មានដាក់កណាមកឲ្យស្លាប់ឪស្លាប់ម៉ែណាអត់ទេឲ្យយើងប្រៀបធៀបថាស៊ូស្លាប់បាបកុំឲ្យស្លាប់បុណ្យណាញោមណាហ្នឹងឲ្យស៊ូស្លាប់បាបកុំឲ្យស្លាប់មេត្តាត្រីចម្រើនការរាប់អានសង្គ្រោះគ្នាទៅវិញទៅមកឲ្យប្រកបទៅដោយមេត្តាញញឹមដាក់គ្នាកំពាក់មុខយៈដាក់គ្នាមានសម្លមានបាយដួសចែកគ្នាហូបពិសាមានបន់មានទៀនមានសពអីជួយកាន់ទុកគ្នាជួយអបស្ទោគ្នាឃើញអីញាតិញោមបានសុខអីជួយគ្នាអញ្ចឹងបានសុខអីក្នុងមេត្តាហ្នឹងប្រែមកថាការចងមិត្តការរាប់អានមិត្តការសម្បូរមិត្តការសម្បូរញាតិនឹងឯចំណែកបាបហ្នឹងមនុស្សធ្វើបាបមិនសូវពីណាហ៊ានរាប់អានទេមែនទេគេខ្លាចមនុស្សបាបហ្នឹងខ្លាំងណាស់ឈប់ធ្វើបាបនៅអត់ឆ្លើយទេមិនខ្ចីឈប់ទេឈប់ធ្វើបាបនៅឈប់ហើយបានន័យថាឈុំតឹមឈប់ឥឡូវពីព្រឹកមិញសោះមិញនៅធ្វើអញ្ចឹងតឹមឈប់យើងឈប់ខ្ញុំឈប់ធ្វើបាបទៅឥឡូវសម្រាប់តាមយោបល់អាត្មាគិតថាល្មមឈប់ឥឡូវនឹងទៅត្មងខ្ញុំអើយរឿងខឹងនឹងអញ្ចឹងដែរស៊ូលិចទូកដាតលេទូកនឹងគឺការខឹងក្រោតទូកនឹងគឺលោភៈសក្តីកំណាញ់ឲ្យវាលិចក្នុងកដាតលេគឺសិលនឹងតលេនឹងគឺសិលរក្សាសិលមិននេះពុទ្ធាំងសរណង្កេឆាមិហ្នឹងគឺថាបាបទាំងឡាយដូចជាទូកនឹងឯងវាត្រូវមកលិចនៅក្នុងតលេគឺសិលនឹងណាហើយកុំឲ្យទៅភ្លើងឆេះផ្ទះតែគឺកុសលដែលយើងខំសាងមកឯងមកនឹងឯងគឺថានៅពេលដែលតោសៈកើតឡើងខ្លាំងវាអាចធ្វើឲ្យឆេះបន់បន់របស់យើងហេបន់ចោលលួចមិនបានទេយាយយាយអើយយាយកបោតយាយជុំគេបន់ចោលលួចមិនបានចុះអាពេលខឹងពេលហ្នឹងមិនដិតកុសលអស់ហើយហើយពេលកំណាញ់ហ្នឹងមិនដិតកុសលអស់ហើយអញ្ចឹងហើយនៅពេលដែលខឹងកើតឡើងត្រូវយកទឹកគឺសើទៅក្របសង្កត់នឹងណាហ្នឹងគឺថានៅពេលដែលខឹងក្រោតមួម៉ៅក្តៅកាហាយកើតឡើងវាដុតនៅអីដុតនៅកុសលរបស់យើងឲ្យឆេះអស់ទៅបាទនឹងប៉ុណ្ណឹងហើយគួរសាងសក្តីល្អញោមគឺថាបើសិនណាយើងចេះជួយគេគង់មានគេជួយយើងវិញណាចេះជួយគេគេនឹងជួយយើងវិញហើយបើយើងជេរគេគេជេរវិញអីគេជេរវិញអត់ជេរបើយើងគប់ដំអិតដាក់គេគេគប់មកវិញអីគប់បើយើងធាក់គេគេធាក់វិញអត់អត់ទេគាត់នឹងអត់ចេះធាក់ទេគាត់ចេះបោចសក់អាចបោចសក់ប្រវល់ហុយដីវិញយ៉ាងឯងប៉ិនហើយបើយើងមុខកមៅពាក់មុខយៈដាក់គេគេកមៅដាក់យើងវិញអត់កមៅបើយើងញញឹមដាក់គេគេញញឹមដាក់យើងវិញដែរបើយើងនិយាយពីរស់ដាក់គេក៏គេពីរស់ដាក់យើងវិញដែរអញ្ចឹងយើងសាងល្អយើងជួយគេគង់គេជួយយើងវិញស្គាល់ដំរីហ៎ដំរីហើយអត់ស្គាល់ដំរីទេយាយអើយ84ហើយអត់ស្គាល់ដំរីសត្វដំរីពេលដែលសត្វដំរីពេលដែលដើរដើរក្នុងព្រៃអញ្ចឹងស្រាប់តែឃើញទឹកផ្លុកមួយសម្ោចលងទឹកមកវងនឹងសម្ោចនឹងវាធ្លាក់ចូលក្នុងទឹកដំរីនឹងអាណិតសម្ោច
ក៏បានយកប្រម៉ោយកាច់មែកឈើមួយទៅបោះចូលក្នុងអាទឹកហ្នឹងសម្ោចហ្នឹងតោងអាមែកឈើហ្នឹងមកតម្រៃយកមែកឈើមកដាក់លើគោកមកសម្ោចហ្នឹងរស់ស្រាប់តែថ្ងៃមួយតាព្រាមហ្នឹងញោមមកដោយអាចារ្យនេះមកដោយតានេះគាត់ស្ពាយធ្នូទៅចូលព្រៃហ្នឹងញោមអើយឃើញតម្រៃហ្នឹងស្រាប់តែទាញធ្នូបាញ់ប្រុងសម្លាប់តម្រៃហ្នឹងសម្ោចឃើញថាតាព្រាមនេះព្រាននេះក៏ចង់សម្លាប់សត្វដំរីសត្វដំរីជាអ្នកមានគុណធ្លាប់ជួយជីវិតយើងសម្ោចនោះក៏បានវាចូលតាមជើងខោកុំអាខំនិយាយគាត់និយាយតែធំចូលតាមជើងខោប៉ុណ្្នឹងបានហើយកុំបើហើយអស់ពេកវាមិនដែរវាទៅទុំនៅណាទេតែវាវាចូលហើយវាច្បាស់ជាវាធ្វើអីមួយនៅក្នុងហ្នឹងហ่ะអីនោះយិតទីយិតតំណងខ្ញុំមើលដៃអាត្មានេះដូចធ្នាប់ធ្លាប់យិតធ្នូអញ្ចឹងណានៅយិតយិតទាញមកគាត់ណាគាត់ទាញយិតមករៀបបលែងក្របព្រួញស្នាធ្នូហ្នឹងទៅក្របសហ្នឹងទៅគឺថាសម្ោចនេះវាខំខំជ្រិចឬសូជ្រិចអញ្ចឹងខ្ញុំខ្ញុំម៉េចហើយអម៉េចហើយបលែងក្របធ្នូអានោះភញាក់ព្រើតមកបាញ់ទៅខុយខុយដំរីភញាក់ដឹងថាមានគេបាញ់រត់ចូលព្រៃបាត់ទៅដំរីនឹងរស់ទៅដោយសារពីណាដោយសារសម្ោចមកពីអីមកពីដំរីនឹងពីមុនបានជួយសត្វសម្ោចសម្ោចជួយដំរីវិញល្អអីចឹងអញ្ចឹងបើយើងជួយគេគង់តែមានគេជួយយើងវិញមិនខានមានតាបោះមួយទៀតតាបោះនឹងមុខមុខដូចពីណាទៀតហើយអោមុខនៅនេះដូចយ៉ាប់ចាស់ពេកហៅបដូចមិនឃើញសោះនេះមុខដូចគ្រូភ្លេងហ្នឹងស្រាប់តែនៅក្នុងព្រៃមួយដើរដើរឃើញសត្វនៅក្នុងព្រៃហ្នឹងស្លាប់បន្តបន្ទាប់អត់មានទឹកផឹកតបោះហ្នឹងបានទៅឃើញបានទៅដងទឹកនៅក្នុងដងមួយដងទឹកមកយកមកចាក់នៅក្នុងអាទឹកនៅក្នុងអាធ្លុកមួយហ្នឹងណាចាក់ពេញអញ្ចឹងទៅពួកសត្វមកផឹកទឹកក្នុងធ្លុកហ្នឹងផឹកច្រើនណាស់ហើយសត្វក្នុងព្រៃហ្នឹងរស់បានទឹកបរិភោគអញ្ចឹងទៅស្រេកទឹកចង់ងាប់បានទឹកផឹកប៉ុណ្ណឹងសត្វហ្នឹងរស់ទាំងសត្វបក្សីទាំងសត្វប្រពេសត្វក្តាន់សត្វប្រើសត្វខ្លាសត្វដំរីមកបើទឹកផឹកទឹកហ្នឹងឯងតបោះហ្នឹងរវល់ទៅដងទឹកពីដងមកចាក់នៅក្នុងធ្លុកឲ្យសត្វបរិភោគភ្លេចទៅបេះផ្លែឈើហូបខ្លួនឯងតបោះហ្នឹងហេវិញខ្ញុំហេវិញហេវអត់បានពួកសត្វទាំងអស់ដែលមកផឹកទឹកតានឹងដងឲ្យក៏បាននឹកពីគ្រោះគ្នាអីសត្វចេះពីគ្រោះគ្នាណាខ្ញុំណាអើគ្នាយើងមើលតាបោះគាត់ខំដងទឹកឲ្យយើងគាត់មិនតាន់បានផ្លែឈើអីពិសាទេគ្មានពេលទៅបេះហូបទេរវល់ទៅដងទឹកឲ្យយើងពួកយើងផឹកចាក់ធ្លុកឲ្យយើងផឹកគ្រោះគ្នានេះអញ្ចឹងស្មោះសត្វណាទៅព្រៃណានៅព្រៃណាខ្លះពេលដែលផឹកទឹកហើយទៅកាច់ផ្លែឈើទៅបេះផ្លែឈើយកមកឲ្យតារៀងរៀងខ្លួនមកពីព្រៃណាក៏ដែរទៅកាច់មកបានបាត់មកសតុះនាំគ្នាទៅបេះផ្លែឈើមកបេះមកយកមកកោដាក់នៅក្បែរអាកន្លែងធ្លុកទឹកតាបោះមកដល់ឃើញផ្លែឈើមកកណោធំអញ្ចឹងក៏បានយកផ្លែឈើនឹងបរិភពទៅរស់ទៅហើយយកទៅចែកទៅបោះផងគ្នា4 10 20អ្នកពិសារស់ទាំងអស់គ្នាទៅល្អអីចឹងតបងតបោះជួយសត្វនឹងឲ្យបានទឹកផឹកក្រោយមកសត្វទាំងអស់នឹងជួយតបោះវិញមិនចឹងម៉េចហើយតបានទេផងថ្ងៃនេះមានបានជួយគេឲ្យបានសុខទេ
ជួយណាមិនបានជួយអ្នកក្បែរផ្ទះក៏បានជួយកូនយ៉ាងដែរជួយកូនជួយចៅជួយអ្នកដតីមានទុកមានលំបាកភ័យអសន្ននៅថ្ងៃក្រោយគេនឹងជួយយើងវិញមិនខាននេះជាលទ្ធផលនៃអំពើល្អបានល្អបានសុខអញ្ចឹងណាញាតិញោមញាតិញោមញាតិញោមប៉ុណ្ណឹងឯងអញ្ចឹងសាងល្អហើយបានច្រើនរៀនធ្វើល្អដាក់គ្នាហើយមួយទៀតគឺថាធម៌ដែលធ្វើឲ្យបាននៅសក្តិសិទ្ធិមួយប្រភេទដែលព្រះអង្គទ្រង់ត្រាស់សម្ដែងគឺកិរិយាប្រព្រឹត្តបន្ទាបខ្លួននិងកិរិយាប្រព្រឹត្តបន្ទាបខ្លួននេះធំក្លិនបរិយទៀតហ្នឹងឯងអីកុំអាភាសាបរិយណាទីធំក្លិនបរិយមកបលុតសិនណាហ្នឹងឯងបលុតសិនណាកុំមកនិយាយថាមនុស្សប្រុសដែលអត់ចេះជក់បរិយអត់ចេះផឹកស្រាអត់ចេះវាយបោចសក់ប្រពន្ធមិនមែនហៅប្រុសអាណាថាមិនថាទេអាត្មាអត់ចេះជក់បរិយទេផឹកស្រាក៏មិនចេះដែរណាថាថាប្រុសខាតលក្ខអីក៏ខាតដែរណោះប៉ុណ្ណោះអត់ចេះផឹកអត់ចេះបរិយអីមិនទេជាតិហ្នឹងណាមិនយកធ្វើប្តីហើយទៅវើយនៅប្រៃគេលោកខ្លះគេអត់គេត្រូវការអ្នកអត់ចេះបរិយអត់ចេះស្រែចឹងដែរណាបាទមនុស្សប្រុសដើមទ្រូង5ហັດមិនមែនវោះហៅលើបរិយឲ្យស្រាឲ្យលបែងឲ្យធ្វើបាបប្រពន្ធទេមែនទេញាតិញោមដើមទ្រូង5ហັດគឺមានន័យថាចេះធ្វើការងារចិញ្ចឹមនាងឲ្យបានរស់នាងហ្នឹងគឺប្រពន្ធហើយចិញ្ចឹមកូនឲ្យបានរស់ហើយជាមនុស្សក្លាហានពូជមនុស្សប្រុសហ្នឹងគឺនៅត្រង់ក្លាហានប៉ិនបបាក់នៅសល់ពូជប្រុសប្រហែលអ្នកទៀតណោះនៅចេះខ្លាចខ្មោចនៅប្រហែលអ្នកទៀតប្រុសខ្លាចខ្មោចនេះញោមអីបាទដែររឿងខ្លាចខ្មោចហ្នឹងសំបីតែលោកហ្នឹងក៏នៅខ្លាចដែរណាញោមទៅបាំងស្គរខ្មោចចំអាស់ទឹករួចក្រោបកណាត់សយហ្នឹងសោធរសោធរស្រាប់តែខ្មោចហ្នឹងវាតសៃទាញញោមហ្នឹងងើបអង្គុយផ្ងក់អឺហើយលោកនៅសោទៀតឬទៅសិនទៅសិនហ៎ទៅសិនហើយឥឡូវយើងកុំនិយាយលោកវត្តគេយើងនិយាយលោកវត្តយើងនេះវត្តថ្មីនេះតើលោកគួរទៅទៅសិនឬក៏សោទៀតទៅសិនណាហើយមានម៉ូតូដប់លោកអត់អត់បាច់ដប់ទេអ្ហ៎អើបើសូត្រមន្តធម្មតាហ្នឹងចេះតែរើអីដប់ទៅប៉ុន្តែអាខ្មោចងើបនេះប្រហែលជាលឿនជាងម៉ូតូទៅទៀតហ្នឹងរឿងមនុស្សប្រុសខ្លាចខ្មោចណាលោកខ្លាចហើយងំប្រសក់បរតហាចារនោះក៏ទៅតាមលោកដែរពួកខ្ញុំវាតន់មានលោកហើយលោកអត់នៅខ្ញុំទៅហើយទៅតាមលោកអាចារនោះទៅដែរអញ្ចឹងរឿងខ្លាចខ្មោចមនុស្សប្រុសដើមទ្រង់5ហັດគឺនៅត្រង់ក្លាហានក្លាហានទី1គឺជាអ្នកខ្លាំងនៅត្រង់ដែរមិនធ្វើឲ្យស្ត្រីជាភរិយានឹងស្រក់ទឹកភ្នែកអាហ្នឹងគេហៅអ្នកខ្លាំងខ្ញុំខ្លាំងណាខ្លាចតែ
ខ្លាចមួយមុខគាត់គឺខ្លាចប្រពន្ធក្រខ្លាចប្រពន្ធនឹងឯងទឹកភ្នែកខ្លាចប្រពន្ធនឹងយំខ្លាចប្រពន្ធនឹងពិបាកខ្លាចតែកូនពិបាកនេះគេហៅឪគេហៅប្តីគេហៅបរោះពិតហើយមានការងារជាស្នូលសម្រាប់គ្រួសារឃើញណាស់នឹងហើយចេះមើលថែពេលភរិយាមានទុកមានជំងឺមានជំងឺឈឺថ្កាត់ពេលឈឺមានប្តីនៅក្បែរក៏ក្តៅណាស់ញោមវាពិបាកទៅលោកនេះទេនេះពេលឈឺមើលតមុខយាយជីលោកចង់ងាប់តមងហ្នឹងមើលព្រះអង្គអត់ស្រួលខ្លួននៅទីណែគាត់ថាឃើញយាយមកហ្នឹងលោកចង់ផត់ទាំងហើមបាត់ទៅហើយទីណែប៉ិនលោកគ្រូសក្រិអាត្មានេះវត្តថ្មីនេះគឺមានព្រលឹងល្អណាស់ងាយកោសខ្យល់ផ្ដាសទេនេះសុខភាពលោកល្អញោមពាក់សំងយកពាក់ទៅវត្តនេះចាពាក់ទេមិនលោកទេលោកមិនសូវខ្វល់ដែរចាំតែកឋិនមកភ្ជុំបិណ្ឌមកសងតាមដំណើរណាញោមណាមែនទេធ្វើអីយើងធ្វើពហិហ៎វត្តយើងនេះហើយកឋិនបានម្បានដងហើយបានពហិចាញ់មកប៉ុណ្ណឹងហើយមើលបើមានពហិនឹងធ្វើរួចទៅបច្ចុះសីមាអីអត់លោកទេអីយើងមានម៉ួយស្រាប់ចងម៉ួយឲ្យហើយក្រែងលោភ្លេចអញ្ចឹងចំណែនពរជូនប៉ុណ្ណឹងហើយជួយកឋិនអីបើថ្មាកំពុងតែកសាងមណ្ឌលក្មេងកព្រានៅនោះធ្វើបុណ្យផ្កាខាងមុខនេះផ្កាថ្ងៃ19មករាហ្នឹងណាជើញទៅទាំងអស់គ្នាញោមកំភៃសហុយសដាថ្លៃឡានទៅមកបាយទឹកអីគឺថ្មាចង់ចម្រើនពរជូនញោមថាយើងចេញរៀងរៀងខ្លួនអញ្ចឹងណាហ្នឹងហើយហើយបាយទឹកអីគេរៀបទទួលញោមបាយហើយទឹកនំបចុកបបោមន់ដុតអស់មិនដុះគឺថាគេរៀបទទួលញោមតាមផ្លូវហោហែតាំងពីនឹងរហូតដល់ម្ពិញនឹងញោមឲ្យតែមានលុយចូលហូបបាទថ្ងៃ19មករាជើញទៅទាំងអស់គ្នាទៅទេចាំមើលសិនហើយបើមិនបានទៅទេចូលបន់ទៅហើយក៏បានដែរណាប៉ុណ្ណោះចូលកសាងមណ្ឌលក្មេងកព្រា67នាក់អត់ផ្ទះនៅកព្រាឪម៉ែអត់ផ្ទះនៅឥឡូវទិញដីគេបានហើយចាក់ដីពីលើរួចហើយដីចាក់រួចហើយខ្ពស់ល្មមហើយឥឡូវកសាងអាគារហ្នឹងធ្វើបន់ផ្កាហ្នឹងកសាងអាគារណាញាតិញោមជាតិណាណាទៅកើតមកអត់កព្រាឪពុកម្ដាយទេកើតជាតិណាណាទៅអត់ឈឺច្រើនកើតជាតិណាណាទៅរូបស្អាតកើតជាតិណាណាទៅសម្បូរផ្ទះអញ្ចឹងភ្ជាប់និស្ស័យជាមួយកុមារកព្រាហើយជាប់តាក់តងអំពីរឿងធัวដែលប្រព្រឹត្តទៅជាប្រយោជន៍ក្នុងកាលនេះគឺលើកអំពីរឿងចេះជួយគ្នាហើយជាអ្នកចេះប្រព្រឹត្តបន្ទាបខ្លួននិងជាអ្នកមានមេត្តានាំឲ្យសម្បូរញាតអញ្ចឹងណាបងណាហ្នឹងប៉ុណ្ណឹងហើយបន្តទៅទៀតនេះអាភិបសូមអនុមោទនានៅបុណ្យកុសលដែលញាតិញោមបានបំពេញជារៀងរាល់ថ្ងៃណាចេះសូត្រធម៌ចេះស្ដាប់ធម៌ប៉ុន្តែប្រព្រឹត្តធម៌ផងណាញោមណាហ្នឹងមនុស្សហើយនិយាយពីរឿងបុរសដើមទ្រូង5ហាត់មិញហ្នឹងគឺបញ្ចប់ប៉ុណ្ណឹងទៅណាប៉ុណ្ណោះបញ្ចប់ប៉ុណ្ណឹងទៅហើយអភ័យទោសក្រៃលោប៉ះពោះដល់បងបងដែលគាត់ហូបអីគឺធម្មតាអញ្ចឹងទៅករណថាមនុស្សគ្រប់លក្ខណៈហៅថាប្រុសមិនហៅត្រង់អស់ហ្នឹងទេគេហៅត្រង់មានធัว
នឹងមានធម៌ជាមនុស្សមានព្យាយាមនឹងមិនជាមនុស្សក្លាហានជាអ្នកចេះតស៊ូជាអ្នកមានភាពទំនួលខុសត្រូវខ្ពស់ជាអ្នកថែរក្សាភរិយានិងបុត្រប្រកបដោយធម៌មិនប្រព្រឹត្តនៅអំពើបាបទាំងឡាយផ្សេងផ្សេងដើម្បីខ្លួនឯងបានរស់ហេដែលឮព្រះអិននេះនៅនឹងដែលឃើញព្រះអិនទេនៅឋានលើមានព្រះអិនហើយព្រះអិនហ្នឹងគឺជាស្ដេចទេវតាព្រះអិនហ្នឹងរាល់ថ្ងៃព្រលឹមឡើងព្រះអិនហ្នឹងមើលមកឋានកដាយើងហ្នឹងហើយពេលព្រះអិនព្រលឹមឡើងពេលជំរះបកាយហើយចេញពីវិជ្ជយន្តប្រសាទរបស់ព្រះអិនមើលមកឋានក្រោមព្រះអិនលើកដៃសំពះមកឋានមនុស្សយើងរាល់ថ្ងៃដឹងព្រះអិនសំពះអីទេគឺព្រះអិនសំពះគោរពប្តីណាដែលចិញ្ចឹមប្រពន្ធកូនតាមកន្លងធម៌ព្រះអិនគោរពអ្នកណាដែលជាអ្នកមានសីល5ព្រះអង្គនឹងគោរពអ្នកណាដែលជាអ្នកចេះដឹងគុណមាតាបិតាព្រះអង្គនឹងសំពះមកឋានមនុស្សយើងគឺសំពះអ្នកណាដែលជាអ្នកប្រព្រឹត្តធម៌ស្មើមិនប្រព្រឹត្តធម៌ប្រព្រឹត្តទៅដោយការលំអៀងនិងប្រព្រឹត្តទៅដោយអកតេទាំងឡាយជាដើមព្រះអង្គគោរពមនុស្សអ្នកមានធម៌ធ្វើដល់ស្ដេចទេវតាឲ្យនៅមកគោរពអ្នកជុំគិរីកពោតនេះទៀតនេះគោរពអ្នកណាគោរពអ្នកប្រព្រឹត្តធម៌ណាណឹងអញ្ចឹងញាតិញោមត្រូវតែជាអ្នកមានធម៌ទាំងអស់គ្នាឡើងណាញាតិញោមត្រូវប្រព្រឹត្តធម៌ឲ្យឈប់ធ្វើបាបសាងល្អឲ្យបានច្រើនអំពើល្អជួយបន្តជីវិតនេះឲ្យមាននៅសេចក្តីសុខក្នុងបច្ចុប្បន្ននិងលោកខាងនាយសូមអនុមោទនាបាទមានប្រមាណប៉ុណ្ណឹងហើយញោមសំដែងធម៌ទេសនានឹងបានបច្ច័យប្រមាណនេះបើគ្នា3គ្រាប់អញ្ចឹងប្រមាណក៏យោដែរព្រោះចូលបន់រួចហើយចូល40ម៉ឺនរួចហើយមិញអញ្ចឹងយកដើម្បីឲ្យញោមបានបន់យកទៅផ្សាយធោះធ្វើអាគីឲ្យញោមទេឲ្យក្មេងកព្រាទេណាញោមណាហ្នឹងហើយមិនមែនមកធ្វើមានអីនឹងបច្ច័យហ្នឹងទេហើយអានសោមយល់ហ្នឹងតងំស្អែកហ្នឹងរឹងអស់ហើយហើយមានសោមអោបគ្នាចងមកណោះអុយអាយោនឹងឃើញស្មានហ្នឹងឃ្លានណាញោមហ្នឹងអាយកអាជើងពៀនអីអាហ្នឹងយកឡើងមានបាត់ខ្លះហ៎ញោមបាត់ខ្លះដែរបងអរគុណច្រើនហើយមុននឹងបញ្ចប់ធម៌ទេសនាសូមអតិថិកសាបន់នេះពេលនេះដល់លោកម្ចាស់come on សូមលោកម្ចាស់បានទៅកាន់សុគតិភព come on ណាបានទៅកាន់សុគតិភពហៅព្រះអង្គអពាទាំងនោមផ្អែមហើយសូមប្រកេនពរប្រគ្រូចៃតិកាបានប្រសុខភាពល្អប្រជញ្ញយឺនយូរទាំងប្រសងគ្រប់ព្រះអង្គជូនពរតាយាយពុទ្ធបរិស័ទយើងទាំងអស់គ្នាមេត្តាបិតាញោមស្រីរបស់លោកម្ចាស់ខំអន់ដែរនិងញាតិញោមទាំងអស់ឲ្យជួបតែពរដ៏ប្រសើរទាំងឡាយ5គឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីឃ្លៀងឃ្លាឡើយហើយស្មានហ្នឹងគេហូបនំបញ្ចុកបាននៅហើយទឹកបហើនិងទឹកកេរីហ្នឹងឆ្អិនហើយនៅអញ្ចឹងអេវាំងចប់ទៅហូបហើយនងអូយនៅនេះមានគេខ្ចប់ទៅផ្ទះដែរអូដោយស្រុកថ្មដែរយើងស្រុកថ្មគេសុកចិត្តអត់ហូបគេខ្ចប់ខ្ចប់វាបានច្រើនអរគុណណាស់ញោមបើធាត់ទេសនាសំដាយមកប៉ុណ្ណេះចប់ត្រឹមប៉ុណ្ណឹងដោយសង្ខេបអេវាំង